សួស្តីអ្នកទាំងអស់គ្នា Hello ថ្ងៃហ្នឹងមកលេងជួប resort ជាមួយ Honey សប្បាយអត់អូនសប្បាយបងអាយចូលចិត្តបងជូនអាយមកលេងរាល់ឆ្នាំអូខេអូនសន្យាឆ្នាំក្រោយអូនមកបងមកកន្លែងហ្នឹងហើយសប្បាយសន្យាមកសន្យាបាយអូនណាស្លាញ់ស្លាញ់អាយជាងបែបដងបងទៀតបាយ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 